ត្រីមិត្តជាទីមេត្រីអញ្ញសាច់មកកីឡាករអារ៉ាប៊ីសាអូឌីតបានកដោឡានរ៉ូរ៉យម្នាក់មួយគ្រឿងក្រោយឈ្នះអាសង់ទីនបាទពិតជាអស្ចារ្យមែនតើបាទអារ៉ាប៊ីសាអូឌីតជាក្រុមជម្រើសជាតិរបស់អារ៉ាប៊ីសាអូឌីតបាទបានកត់សម្គាល់នៅភាពភ្ញាក់ផ្អើលដ៏ធំបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រព្រឹត្តិការណ៍បាល់ទាត់ FIFA World Cup 2022បាទបន្ទាប់ពីយកឈ្នះទៅលើក្រុមជម្រើសជាតិអាសង់ទីនក្នុងលទ្ធផលពីទល់នឹងមួយកាលពីថ្ងៃទី22ខែវិច្ឆិកានៅប្រទេសកាតាបាទជ័យជំនះនេះបានជំរុញឲ្យមានមោទនភាពសម្រាប់ប្រជាជាតិអារ៉ាប់រហូតដល់ព្រះមហាក្សត្របាទសាឡេម៉ែននៃអារ៉ាប៊ីសាអូឌីតបាទត្រាស់បង្គាប់ថ្ងៃឈប់សម្រាកដល់ថ្នាក់ជាតិចំនួន1ថ្ងៃកាលពីថ្ងៃទី23ខែវិច្ឆិកាកន្លងទៅផងដែរ បន្ថែមពីលើនេះអារ៉ាប៊ីសាអូឌីតបានបង្កើតប្រវត្តិសាស្ត្រដោយខ្លាយជាក្រុមអាស៊ីដំបូងគេយកឈ្នះអាសង់ទីនដោយការសុតបញ្ចូលទី2គ្រាប់ក្នុងការប្រកួតព្រឹត្តិការណ៍ World Cup បាទខណៈសមាជិកទាំងអស់នៃក្រុមអារ៉ាប៊ីសាអូឌីតទាំងអស់ក្រោមការដឹកនាំរបស់លោកគ្រូបង្វឹកបាទហឺវីរីណាត់បាទទទួលបានការកោតសរសើរពីព្រះរាជានៃអារ៉ាប៊ីសាអូឌីតបាទសម្រាប់ទម្រង់លេងប្រកបដោយវិជ្ជាជីវៈរបស់ពួកគេ បាទព្រះអង្គម្ចាស់មូហាម៉េតប៊ីនសាឡេម៉ែនអាល់សាត់បាទនៃអារ៉ាប៊ីសាអូឌីតត្រូវបានរាយការណ៍ថាសពរីអរតីបាទផ្ដល់កាដូជារថយន្តអភិជនរ៉ូរ៉យបាទស៊េរីឆ្នាំ2022បាទដែលមានតម្លៃជាង50ម៉ឺនដុល្លារសហរដ្ឋអាមេរិកដល់កីឡាករអារ៉ាប៊ីសាអូឌីតម្នាក់មួយគ្រឿងម្នាក់មួយគ្រឿងបាទចំពោះការប្រឹងប្រែងរហូតយកឈ្នះអាសង់ទីន បាទខណៈដំណឹងនេះត្រូវបានចេញផ្សាយដោយសារព័ត៌មានអន្តរជាតិជាច្រើនព្រមទាំងផ្ទុះឡើងបាទតាមរយៈការបង្ហោះនៅលើបណ្ដាញសង្គម Twitter របស់លោក Sahel Seth បាទដែលជាអ្នកជំនួញជនជាតិឥណ្ឌាដល់ល្បីម្នាក់និងលោក F Alvi បាទដែលជាសកម្មជននៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមដល់ល្បីឈ្មោះផងដែរ បាទលោកសាហែលសែតបានបង្ហោះថាឥឡូវនេះ MBS បាននឹងផ្ដល់ឲ្យកីឡាករជម្រើសជាតិបាទអារ៉ាប៊ីសាអូឌីតបាទ KSA បាទTEAM នៅរថយន្តរ៉ូរ៉យបាទម្នាក់មួយគ្រឿងបន្ថែមនៅលើប្រាក់រាប់ពាន់ដុល្លារបាទសម្រាប់ការឈ្នះអាសង់ទីនបាទចំណែកឯលោកបាទ FRV បាទក៏បានបង្ហោះថា MBS បាទបានប្រកាសផ្ដល់ជាកាដូរថយន្តរ៉ូរ៉យដល់សមាជិកក្រុមម្នាក់ៗបាទដែលបានយកឈ្នះទៅលើអាសង់ទីនបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់បទបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ